សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វគ្គ Basic ICT របស់អង្គការ CCT មេរៀន Excel ភាគ 2 ផ្នែកទី 2 ចំណុចផ្នែកទី 2 នេះយើងនឹងសិក្សាអំពីចំណុចបន្ថែមមួយចំនួនដែលអ្នកទាំងអស់គ្នាត្រូវដឹងក្នុងការប្រើប្រាស់អញ្ចឹងចំណុចបន្ទាប់នេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើ freeze pane freeze pane យើងប្រើសម្រាប់កំណត់ឲ្យជួរដេកឬក៏ជួរឈរនៅនឹងឬក៏ឈប់ស្ងៀមពេលយើងរំកិលឬក៏ scroll ឡើងលើចុះក្រោមហើយដើម្បីប្រើវាអ្នកទាំងអស់គ្នាដំបូងត្រូវកំណត់ទីតាំងដែលយើងចង់ឲ្យនឹងបន្ទាប់មកយើងចូលទៅកាន់ view menu ហើយចុចលើ freeze pane ដូចក្នុងរូបនេះអញ្ចឹង freeze pane នៅក្នុងនេះចែកចេញជា3ផ្នែកចែកចេញជា3ជម្រើសជាងទី1បើសិនជាយើងយក freeze pane មានន័យថាយើងកំណត់ឲ្យទីតាំងផ្នែកខាងលើនិងផ្នែកខាងឆ្វេងនៃកណ្ដុរដែលយើងដាក់ហ្នឹងគឺនឹងឬក៏ឈប់ស្ងៀមប៉ុន្តែបើយើងយក freeze top row មានន័យថាឈប់នឹងតែជួរដេកទី1ឯងប៉ុន្តែបើអ្នកទាំងអស់គ្នាយក freeze column មានន័យថាកំណត់ឲ្យនឹងនៅជួរឈរ Aចឹងបន្ទាប់ពីមើលការបញ្យល់នេះហើយអ្នកទាំងអស់គ្នាសូមបើកឯកសារ studenttestinfo.xlsx ត្រង់សៀវភៅបញ្ជី studentestinfo យើងអនុវត្ត freeze pane ចំណុចទាំង3ទាំងអស់គ្នាអញ្ចឹងតន័យនេះនិយាយអំពីឈ្មោះសិស្សដែលបានប្រឡងថ្នាក់ទី12មធ្យមសិក្សាទុតិយភូមិហ្នឹងអញ្ចឹងឧទាហរណ៍អ្នកទាំងអស់គ្នាជាអ្នកវាយតន័យនេះអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាវាយរហូតមកដល់កន្លាខាងក្រោមអញ្ចឹងអ្នកទាំងអស់គ្នានឹងបាត់ចំណងជើងខាងលើឯងពេលដែលអ្នកទាំងអស់គ្នាត្រូវវាយតន័យអ្នកទាំងអស់គ្នាអត់ដឹងថាកន្លាហ្នឹងនិយាយអំពីអីទេត្រូវវាយតន័យអីទេអញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាស្រួលមើលងាយយល់ថាតើតន័យជួរឈរហ្នឹងគេនិយាយពីអីយើងត្រូវវាយអីអ្នកទាំងអស់គ្នាត្រូវប្រើ freeze pane ដើម្បីឲ្យដឹងពីតន័យនិយាយពីអីហ្នឹងឈប់នៅស្ងៀមបើសិនជាយើងចង់កំណត់កន្លែងចំណងជើងនៅជួរដេកទី3ហើយនឹងយើងចង់ឲ្យកន្លែងអត្តលេខហើយនឹងឈ្មោះនៅឈប់ស្ងៀមអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដាក់ម៉ៅនៅពីក្រោមជួរដេកទី3នេះមកហើយនៅខាងស្ដាំនៃជួរឈរ B នេះមកអញ្ចឹងពេលនេះអ្នកទាំងអស់គ្នាកំពុងតែចង់ឲ្យជួរទី3នេះនៅឈប់ស្ងៀមនិងជួរទី2នេះនៅឈប់ស្ងៀមអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាដាក់កណ្ដុររួចហើយអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ view ហើយយក freeze pane ពេលនេះអ្នកទាំងអស់គ្នាសាក scroll រំកិលម៉ៅនេះចុះមកក្រោមមកអញ្ចឹងយើងឃើញជួរដេកទី3នៅនឹងដដែលទោះបីជាយើងផ្លាស់ទីទៅណាក៏ដោយមួយទៀតបើអ្នកទាំងអស់គ្នាសាករំកិលមកខាងស្ដាំយើងឃើញថាជួរឈរ B គឺនៅនឹងគឺវាមិនផ្លាស់ទីទេ